ព្រោះអីយើងតម្លើងដែកឆក់អស់ហើយបើចាំមើលជាក់ស្ដែង នេះបងដំណោះស្រាយបងនេះដំណោះស្រាយងាយងាយបាទណាអញ្ចឹងដុំនេះដុំទីតាំងឬក៏ដុំផ្សេងផ្សេងក៏ដោយបាទណាពេលដែលវាអាលង spool អាហ្នឹងអាលង spool ហើយមានប៉ះពាល់ទៅដល់ប្រាំងខ្យល់វាទេវាលង spool ណាអញ្ចឹងបងអាចធ្វើវិធីសាស្ត្រនេះបានលេងបានណាបើសិនជាបងមានដែកអាលងអាលងបងកាត់ដាក់មកហើយយើងដាក់ខ្លាញ់បន្តិចពីលើដែកហ្នឹងមកណាបើសិនជាអត់មានយើងដាក់នេះប្រភេទផ្លាស្ទិកសបកនុយអង្កែបជ័រយើងទិញយកទៅហ្នឹងឬក៏ តឡនតនជ័រយើងហ្នឹងយើងអាចដាក់បានណានេះកាត់ដាក់ដូចខ្ញុំមកបតក់ប្រេងពីលើបន្តិចក៏បានដែរឬក៏មិនបាច់ក៏បានដែរនេះបងមួរឹតវាវិញមកយើងធ្វើការតេស្តវាមកគឺលេងបានហើយបើវានៅវិលខ្ញាល់យើងលេងមិនក៏ជពាក់ដែរអ្នកចេះលេង4 10ឆ្នាំក៏នៅតែជពាក់ដូចគ្នាណានេះយើងសេរីវាចឹងមកនេះឲ្យវាអញ្ចឹងបានយើងគប់អត់ជពាក់បងណាមិនវិលខ្ញាល់យើងគប់កើតអត់ទេដាក់ដល់ជពាក់ហើយចឹងអរគុណច្រើនបង។